ជំរាបសួរបងប្អូនអរគ្នាចឹងនៅក្នុងវីដេអូនេះគឺខ្ញុំចង់ចែករំលែកបងប្អូនអរគ្នាអំពីវិធីមួយចំនួនដែលអាចជួយឲ្យ laptop របស់យើងវាដំណើរការរលូនចឹងបើសិនបើបងប្អូនជួបប្រទះបញ្ហា laptop យើងដើរយឺតឬក៏វាស្គាំងឬក៏ស្ទះកន្លែងណាមួយនៅពេលយើងធ្វើការងារអញ្ចឹងបងប្អូនអាចប្រើប្រាស់វិធីសាស្ត្រនេះបានអញ្ចឹងវិធីសាស្ត្រទី1បងប្អូនអាចចុច Windows ជាមួយអក្សរ O ដើម្បីឲ្យចេញ run បែបនេះហើយកន្លែងនេះបងប្អូនវាយពាក្យនេះមកបងប្អូនវាយពាក្យ sysdm.cp នេះមកហើយចុច OK មកអញ្ចឹងបន្តមកទៀតវានឹងនាំយើងមកកាន់ផ្ទាំងតូចមួយនេះអញ្ចឹងបងប្អូនមើលកន្លែងផ្ទាំងហ្នឹងអ្វីដែលបងប្អូនត្រូវចុចហ្នឹងគឺយើងមើលកន្លែង advanced យើងចុចកន្លែង advanced នេះមកហើយយើងក៏លេខមើលកន្លែង performance អញ្ចឹងកន្លែង performance នេះបងប្អូនចុចកន្លែង setting ហើយបន្តមកទៀតវានឹងបង្ហាញផ្ទាំងមួយនេះទៀតអញ្ចឹងបងប្អូនគ្រាន់តែបដូរពីអានេះមក adjust for best performance ភាសាខ្ញុំចុចយកមកហើយខ្ញុំឃើញថាវាដំណើរការស្រួលជាងមុនមែនខ្ញុំចុចប៉ុណ្ណឹងហើយខ្ញុំចុច apply យើងចុច OK មកអូខេទៀតមួយទៀតបងប្អូនចូលមកកាន់ run ដដែល Windows O ប៉ុន្តែម្ដងនេះដោយសារតែកន្លែងនេះយើងត្រូវដូរពាក្យយើងវាយ ms config វិញម្ដងយើងដូរពាក្យមិញណាហ្នឹងអញ្ចឹងយើងចុច OK មកនៅពេលនោះវានឹងនាំយើងមកកាន់ផ្ទាំងតូចមួយនេះដូចគ្នាប៉ុន្តែកន្លែងនេះបងប្អូនត្រូវមើលកន្លែង boot យើងបដូរពី general មក boot មក click ចំហ្នឹងមកហើយបន្តមកទៀតយើង scroll មកក្រោមយើងមើលកន្លែង advanced option យើងចុចកន្លែងនេះមកហើយមកទៀតកន្លែងនេះបងប្អូនមើលដំបូងវាបែបនេះបងប្អូនចុច click បើកកន្លែងហ្នឹងហើយចុចកន្លែងសញ្ញាព្រួយតូចនេះយកលេខដែលធំជាងគេមក Windows ខ្លះត្រឹម4ត្រឹម8អញ្ចឹងទៅចានេះ12ចុច12ហើយបន្តមកទៀតខ្ញុំអាចចុច OK ហើយខ្ញុំចុច apply ខ្ញុំចុច OK ទៀតអញ្ចឹងកន្លែងនេះបងប្អូនវាឲ្យដាក់ restart បងប្អូនចុច restart ទៅហើយដោយសារតែខ្ញុំធ្វើហើយខ្ញុំអត់restart ទៀតទេអញ្ចឹងណាហ្នឹងហើយបន្ទាប់ទៀតវិធីសាស្ត្របន្ទាប់ទៀតបងប្អូនអាចមានថាយើងមិនមែនធ្វើតែពីវិធីសាស្ត្រហ្នឹងទេយើងអាចមានវិធីសាស្ត្រច្រើនទៀតអញ្ចឹងវិធីមួយទៀតបងប្អូនចុច run ដដែលអូខេចុច Windows O ដដែលហើយកន្លែងនេះបងប្អូនវាយពាក្យនេះអូខេយើងទៅលុបឯកសារដែលអត់បានការចោលយើងចុចប៉ុណ្ណឹងចុច OK មកចឹងឯកសារបានការនៅប៉ុណ្ណេះដែលសារនេះខ្ញុំមិនសារលុបដែរយើង select ទាំងអស់ហើយយើងចុចលុបមកអូខេកន្លែងណាវាឲ្យ skip យើង skip ទៅអូខេប៉ុណ្ណឹងហើយយើងចុច video O ដដែលមួយទៀត step មួយទៀតហើយកន្លែងនេះយើងគ្រាន់តែដូរដាក់ភាគរយខាងមកអូខេភាគរយខាងបែបនេះហើយចុច OK ហ្នឹងចឹងនេះបងប្អូនអាច control A មកហើយចុច delete មកចុច skip ទៀតជំហានមួយទៀតបងប្អូនអាចចូលមកកាន់កន្លែងប៊ូតុង search អូខេហើយយើងវាយ virus and threat protection មកនេះបងប្អូនឃើញនៅកន្លែងនេះភាសានេះខ្ញុំព្រាយអត់កើតបងប្អូនមើលតាមចលដែរនេះខ្ញុំចុចយកនឹងមកអញ្ចឹងវានឹងនាំយើងមកកាន់កន្លែង virus and threat protection នេះបងប្អូនមើលកន្លែង quick scan នេះអញ្ចឹងបងប្អូនចុចកន្លែង quick scan ហ្នឹងមកមានថាឲ្យវាដើររហូតទាល់តែពេញអានេះអញ្ចឹងណាអានេះយើងអាចបិទកន្លែងនេះចោលទុកឲ្យវាដើរពេញទៅអញ្ចឹងបងប្អូនឧស្សាហ៍ធ្វើវិធីសាស្ត្រនេះគឺជំនួយដល់ដំណើរការកុំព្យូទ័របងប្អូនបានច្រើនអូខេដោយសារតែខ្ញុំធ្លាប់អនុវត្តវិធីសាស្ត្រនេះហើយអ្វីដែលយើងបានលុបមិញគឺយើងចូលមកធុងសម្រាមបងប្អូនអាចលុប
វាបន្ថែមទៀតទៅចុច control all ហើយ empty recycle bin នេះមក recycle bin នេះមកឬក៏ចុចមកស្ដាំហើយចុចមកស្ដាំហើយយក delete មកហ្នឹងចុច delete អស់ទៅមានថាយើងអាសាសម្អាតវាពេលដំណើរការកុំព្យូទ័រគឺវាធ្វើឲ្យកុំព្យូទ័រយើងដំណើរការបានល្អអូខេអញ្ចឹងវីដេអូនេះគឺមានតែប៉ុណ្្នឹងទេសម្រាប់ចែករំលែកបងប្អូនទាំងអស់គ្នាហើយយើងជួបគ្នានៅវីដេអូក្រោយទៀតបាទសូមអរគុណ